chào bông ôn ngày ní non bạch mến chả cái xây mà lý hay nâng mai giả đà ôn vị tú mà lên nơi vọc street là ní nên nhom nâng bạch mến non kia mà đa lên chả mau ao chỉ này priệp tả mà mai đà mà tam thom đá priệp trà nó u trà nó ní ở sân miền priệp nó tao nước bầu nữa tao một lúc với bầu priệp tao ăn tu ta mình ní tập tầm kliêng mà mê thông á bông ôn nhưng cái tha đào box stick ăn ca đây ta đây xa ở nơi một vẹn ní trong mà ở toàn priệp cho ngon mình mà ba trên này priệp chẳng á tai xẹp tầm mê kliêng tới trong đô chất tới cái lại xem vinh đập bê thôi máu mà đá rang này chả lớn toàn priệp mà bông ôn nè lớn mong buồn chiêng tì tuổi chứ priệp bông cho mà lớn ní mai giờ đã có tin trên này hai tờ ba trên này ở priệp tam thom đá bông ôn mau bị khai rồi còn nơi chơi phnom penh mà lên ở một vẹn đào lên ở box stick hay năng quạt từ oi thuộc nơi cái lại phải ăn đông cả hai năng dương từ lên quạt nồng oi lướt nó giá toàn priệp này chả đấy anh già chả nè mày không anh về để màu dân việc play cho bông ôn nợ một vẹn dân đấy cứ miền sạch priệp chỉ thôi mà đá cứ cho màu dân bọn ăn khai mà nữ hay vi xóm đâu mà nữ á ba tích bán anh dân tới dân máu non mày không máu ni ở đây khơi dân vì sợ bài thọp tập khơi sạch ho vì nơi tam mà prey vì ăn cho mà chết mà nữ hay đọc về dân ở màu một vẹn giác mày không mắn khơi sạch chết anh nói cái há sạch priệp á còn ba tích chả nè nhẹ lụa thì này mới tiết nè ná tinh mới tiết nè còn da ô priệp tao á mà bài tiền mà mau tiết đây con da nè tôi nè priệp con da surprise vậy ô nè ông tôi nè đập bài ở priệp đập ô bài họ đập giờ tao bài ở priệp hết ông tôi chụp bài á ông tôi bài chứ ông tôi chụp bài á chả thong tục cháu nó thông gì mà mình kia sờ bài kia bông ôn đây xa nhưng mà vậy tao cứ lực tìm môi đáy để nhom nom mình màu mơ priệp á thọpแต่màu pin đây ta đai màu một viên hay màu do mình mà lên cái lại priệp cho màu này hết thọpแต่màu đá lên này chật nâng rồi còn mà lên về dục về thế ngày chẳng á làm cái bài thơm mới cà phê đá thời chấm ná cùng cật chả tí cho không mấy nhằng này ta lươn mắt liếng ấy ta hỏi anh nhâm cái lạnh coi mà bị tú mà ta hỏi anh nhâm thôi trong nhâm chởn một à ôi miền chua đi sao tao đông phải chọc nè bông bông đó cái lời nâng trong nhâm đông phải chọc lời đi hiện lư cái ba micro đây nhom ai tập bê màu box street nhom nhâm món kê cứ đông phải chọc ai khéo bên đông phải chọc nhom đai nhâm đi lên bên nâng hồn chả bàn tay về thái nhom nhâm bài vậy đó nhom tục mà nhâm đông phải chọc hai đông phải chọc đâu box street nâng chả nhâm chả nhâm sẽ lọt mày mùi tiền đâu tùm đinh một bộ hộp mùi bà và mưa máu tháng quạt như là nam mây việc sẽ nó hồi áp trong rừng tư bà dương mưa tới cặp trọ đây cái trọ chưa ngay đang mưa tới cái báo dương mưa tới nhạc lắc đi bồn hốt cái mưa ra luôn bà sáng mưa tới vì tôi tùm non tiếp bà như dương luộn lại thời đây bừng luộn bỏ hộp nó cái kêu viên mình bay chơi liệt tiệt em sẽ con tới đây con lùi cây đã chia chi một con là nước đâu ông giang hay nhá chắc để con đi nhằm mùi hay phải là ai nơi tinนี้บางคนnơiตามมอดทะเลนี่คือเพียร้านลวกนมบะจอกประกอบมาเตี้ยคือเมียนเครื่องเกรียมเครื่องไปไม่ได้เต็มเตี้ยชวนนี่คือเพียร้านก่อนลวกนมบะจอกโดยขี้จ้าประกอบไปยมเชนไปนมบะจอกยมตลอดยำเต็มเตี้ยจ้าจุ่มบางคนแล้วนี่เห็นหรือเงี้ยใจในวอล์กสตรีทนี้ก็จับเราเมียนพิวมาชราได้สำคัญเมียนตุกจีเลนี่บางคนยมก็ทรบางให้บางคนต่างเนี่ยไปจีตุกในหมกแวงนี่ได้จ้ะตุกนี่คือเกมเมียนลวดสบดvàยังจังจียังจีในหมกแวงนั่นคือจีมาจมบอกมาวิ่งยังเมียนตามดำไหลเลยตุกยังนั่นบางคนยังเมื่อปีจำไงเมื่อเคยตุยchứ làบางคนทำปัดตุกทำได้จี
មានជាន់លើជាន់ក្រោមនេះគឺជាទូទទួលសេវាកម្មទេសចរដែលដឹកបងប្អូនភ្ញៀវខ្មែរនិងបរទេសដែលគាត់ចង់ជិះលេងនៅមុខវាំងយើងនេះជិះមកជុំហើយគេបកមកវិញកន្លែងដើមគេយកសបុតតម្លៃមានតាមទូកដូចខ្ញុំប្រាប់ដំបូងអញ្ចឹងណាចាទិញនំនេះមួយមកបងប្អូនអ្នកចែកគ្នាឡើងពេញហ្នឹងហ្មងហ៎កាមេរ៉ាដើរចូលតោះค่ะមានមជូរណាលីលីចង់មជូរអត់ណាហើយនំកាក់បើមកទៅនឹងអត់មានចាំបកមកវិញណាអូជំតោទឹកនេះផ្លែអីយាយច័ន្ទណាចាច័ន្ទបងប្អូនខ្លះហៅប៉ែនទូតប៉ែនចាចាផ្លែច័ន្ទ$2អូយទានំកាក់ទៀតហើយម៉ាចារ៉ាយកម៉ាចារ៉ាមកខាតហ្មងទូចតែមានទេបងប្អូននេះទាញ៉ាំ3 4មុខហើយញ៉ាំអស់ទៀតណាយកមួយអូនយកអាឈីច្រើនណាក្តៅតែមិនយ៉ាចិត្ត100មុខញ៉ាំអស់មែនអត់មើលចាំហាច់ឲ្យអ៊ំពូមីងមើលអូនេះនំកាក់ហ្នឹងមួយ$2បងប្អូនហើយគឺមានឈីចែដែរឃើញទេវ៉ាវអូនយ៉ាមកអូនយ៉ាញ៉ាំមកធំក្តៅនេះធាត់ក្តាស់មើលញ៉ាំឲ្យអ៊ំពូមីងមើលតំណងអត់ឆ្ងាញ់អត់អូយនាំម៉ាចារ៉ាមកអត់ចំណាញ់មើលបងប្អូនមើលចែកគ្នាញ៉ាំមើលនេះចារ៉ាទៅញ៉ាំមីងនេះញ៉ាំមួយម៉ាត់អស់ខានមានជូរទេញ៉ាំមានអីឆ្ងាញ់ចាហ្នឹងហើយមានប្រហិតទៀតតែដោយសារខ្ញុំអត់ចង់ញ៉ាំទេប្រហិតបងប្អូនខ្ញុំកាក់មួយនេះចែកគ្នា3 4នាក់មកល្មមដោយសារយើងញ៉ាំអីច្រើនហើយបើយើងញ៉ាំច្រើនពេកក៏អត់កើតដែរញ៉ាំម្នាក់បន្តិចចែកគ្នាញ៉ាំមកបងប្អូនចាចង់ហូបអីច្រើនហ្នឹងហើយម៉ាក់ថាឡាយអ្នកសបោអ្នកលេងឆាឡែនណាម៉ាចារ៉ាគេមើលទូរស័ព្ទគេថានៅកន្លែងនេះសបោអ្នកលេងឆាឡែនណាគេលេងឆាឡែននេះគេហើយយកគេលេងសួរអាយុម៉ានឲ្យលុយម៉ាបើ follow បាន60000អូទៅហោអាយុ7,000 follow គេតាម70000គេថាគេធ្លាប់មើលក្នុងវីដេអូអ្នកលេង challenge នៅកន្លែងហ្នឹងអ្នកណាអាយុប៉ុន្មានបានលុយប៉ុណ្ណឹងបើ follow បាន70000មែនទេអូអញ្ចឹងម៉ាចារ៉ាគេធ្លាប់មើលហើយលីលីអាយុ50អញ្ចឹងបានលុយច្រើនណាបងប្អូន500000បងប្អូននៅទីនេះហ่าពេលខ្ញុំមកខ្ញុំធ្លាប់បង្ហាញបងប្អូនណាគឺមកញ៉ាំណែមខ្ញុំចូលចិត្តណែមអញ្ចឹងមកវគ្គនេះក៏ញ៉ាំដែរចាពេលគេដាក់ផ្លាកថាហាមចោលសម្រាប់យើងដាក់កន្លែងហ្នឹងប៉ុកក៏មានអារម្មណ៍មិនដែរណាអានេះមានអាជូរនៅជូរញ៉ាំបានហើយ20000ឲ្យតែមកអត់ចោលណែមទេបងប្អូនណែមសាច់ត្រីស្វិតល្អហើយវាមានស្លឹកកទួតក្នុងហ្នឹងណាចូលចិត្តហ្មងឆ្ងាញ់ណាមកតារាជួយភ្លក់គ្នាមកជួយទាញគ្នាអូយសាច់ត្រីស្វិតល្អណោះញ៉ាំមកអីអត់លីលីលើកទាញហើយជូរល្មមអត់សូវជូរខ្លាំងទេមែនទេនេះខាន់ហ្នឹងគឺទេបានហ្នឹងកាត់ជូរចូលញ៉ាំមកតើតែឆ្ងាញ់បើដល់ជូរចូលនឹងតិចទៀតឆ្ងាញ់មួយម៉ាត់ទៀតបានជូរយើងគេឆ្ងាញ់នេះក្នុងការបាត់បង់នៅស្មៅនៅការទេគុំការស្មៅនេះគឺយើងបានធ្វើការថែទាំណាស់ស្រោចទឹកតម្រងមានពណ៌បៃតងបាទឃើញសាច់ចកាអាំងហើយបងប្អូនយកសម្រាប់ផ្សេងទៅដាក់នៅលើស្មៅទៅដាក់នៅក្នុងស្ទូយក5ហើយក្នុងគុំការឲ្យសោះបាទអានេះខ្ញុំធ្លាប់ធ្វើវីដេអូបង្ហាញបងប្អូនទាំងអស់គ្នាដែរសាច់ចកាដោតហើយយើងយកទៅជ្រលក់នៅក្នុងទឹកក្តៅ5កូនគ្រប់នៅហើយយើងញ៉ាំជាមួយជ្រូកឆ្ងាញ់ណាយ៉ាងខ្ញុំមកថ្ងៃនេះមកញ៉ាំមិនដែរចាសុទ្ធមកម្ដងលេង30-40កែអីអាហ្នឹងពិបាកហើយពិបាក
មានទីតាំង អត់ហើយមានជ្រួយបងអានេះទឹកសៀងមែន យើងកុំមកឲ្យចតាបាទ យកទឹកសៀង ណាដើម្បីឲ្យបានលក់ បងអើយសុំចោលសម្រាប់មួយបានទេ ចង់លក់ដូចយើងក៏ចង់លក់ដូច ក្នុងមួយចង្កេះបានលក់2000យក10ថែម2មែនទេបង ពិនិត្យមើលផង 10ថែម1តែខ្ញុំយកតែ5មិនបានថែមទេបងប្អូន បញ្ហាផ្សេងៗពាក់ព័ន្ធទៅនឹងការរៀបចំនេះទេនេះយើង តែបាត់វាតែជាអាចប៉ុន្តែគេមានទឹកឆ្នាំងស៊ុបវាក្តៅណាគឺជាលក់ គឺយ៉ាងម៉េចកុំឲ្យការលក់ដូរនេះវាកើនឡើងទៅជាភាពអនាធិបតេយ្យបាត់បង់នៅផ្លូវស្វាយជើងយើងអស់ក៏ដោយយើងចប់ប៉ុណ្ណឹងយើងមើលត្រឡប់ទៅរំនៅឋានរបស់យើងវិញ វាថាសាគេជ្រុំទឹកសៀងនឹងខាងហើយរៀងសៀងហើយវាប្រែតិចអត់មានជាតិជូរទេ ទៅត្រូវហើយដល់ពេលពេញយើងអាច ចេញឲ្យបងមើលហ្នឹង6000 យកមួយយកនេះមួយ ណានេះអូនយ៉ាអូនយ៉ាយក2មែន2នាក់ម៉ាមីអូខេ ដាក់ខ្ញុំមួយ តារាយកអាធំមួយ អូខ្ញុំយក2តារាយកនឹង2 ម៉ាក់ចេញលុយឲ្យបងអូត្រាំគ្នាចាញ់ហើយមកយកទាំងអស់ ដាក់ពីខ្ញុំ4000 ចាណែអូនមើលសុំញ៉ាំដែរស្រួយឆ្ងាញ់ហ៎អូអូនចាលើកមកមកកុំឲ្យទៅឡាញណែមគាត់ណែមកខិតនេះតិចមកខិតនេះ មាញ់ទឹកហើយអូនណា តុកខ្ញុំចង់កាត់ដែរហើយជាអត់អីមកមកទិញខាងងទៅណោ ផ្អែមឆ្ងាញ់ហើយសាច់ស្ទ្រូប៊េរីនៅល្អស្រស់ល្អហើយឡើងជូរអែមញ៉ាំត្រូវស្ករវាផ្អែមញ៉ាំស្រួយ ហើយខ្ញុំជម្រាប ជាកូនខាំហើយ ស្រីដែលក្រោយពិសាអាហារហើយក៏ដូចគ្នាដែរគឺយើងត្រូវធ្វើយ៉ាងណាដើម្បីវិចប់មកយើង នៅខាងក្រៅស្រួយល្អបងប្អូនស្ករគាត់ក៏ដាក់ស្ដើងហើយស្រួយល្អទៀតតើមានវិធីធ្វើខ្ញុំធ្លាប់ធ្វើដែរអត់ស្រួយឆ្ងាញ់ចឹងឯង ក្រោយពីញ៉ាំហើយសម្បល់ មកនេះក្រៅពីនំបញ្ចុកគឺមានគ្រឿងសត្វល្អិតកង្កែបដុកដឿចង្រិតចាហើយមានកដោបទៀតមានមឹកអាំងនេះមិនបាច់ទៅសមុទ្រទេនៅមឹកអាំងនៅមាត់ទន្លេមានហើយមានសាច់គោអាំងមានងៀតអាំងចាហើយនេះគឺជាហឺអាំងថ្លើមកោះមាន់ចូលវគ្គនេះគឺដល់វគ្គខ្យងខ្ចៅកដោបហើយនឹងចង្រិតដែរបងប្អូនមានកពឹសមានអីទៀតនេះមានដុកដឿមានខ្ញុំឥឡូវនេះខ្ញុំអត់ទាន់ទិញញ៉ាំទេស្រកពន់ទីសិនខ្ញុំដើរទៅមកជុំទៀតចុងក្រោយគេគឺខ្ញុំញ៉ាំខ្ចៅចាក់ហើយចាមើលទឹកផ្លែឈើនេះតំណងបងប្អូនមានទឹកមានស្ទ្រូប៊េរីទឹកកលែនគាត់ដួសទឹកផ្លែឈើនឹងដាក់កំប៉ុងហើយមានដួសសាច់ផ្លែឈើដាក់ចូលក្នុងនឹងដែរមានសាវម៉ាវមានស្ទ្រូប៊េរីហើយនឹងមានកង្កែបចាដូចមានចឹងកង្កែបហ្នឹងបងប្អូនមកខាងនេះនំខ្មែរយើងម្ដងចាមកពីឧដុង្គបងប្អូនខ្ញុំធ្លាប់ទៅបង្ហាញបងប្អូនទាំងអស់គ្នានៅក្នុងឧដុង្គហ៎ចាមាននំខ្មែរច្រើនហើយបងស្រីគាត់មកលក់នៅ Box Street យើងមាត់ទន្លេនេះហ៎អូធ្វើខ្លួនឯងទាំងអស់ច្រើនមកបងប្អូននំសិតតែនំខ្មែរគួរឲ្យចង់ញ៉ាំចានំតៃឡៃនំផ្លែអាយចាអូមានច្រើនមុខណាមាននំខ្នឹងចានំលក់នំចង្កឹះនំជើងឆ្នាំងនឹងនំអីទៀតអូបងប្អូនមិញតារាគេចង់ញ៉ាំនំខេក Snow Turen ជាមួយមីងលីគេសិតแชร์គ្នាទៀតណាបងប្អូនមួយហ្នឹង$2 5កាក់ម្នាក់ពាក់កណ្ដាលចាកុំឲ្យខាតអញ្ចឹងគេញ៉ាំ2នាក់ហ្នឹងអញ្ចឹងខ្ញុំលួចញ៉ាំដែរចាអូគេញ៉ាំនៅផ្ទះទៀតខ្លាចយើងដដៅតោះអូយមិនបាច់ទៅសមុទ្រទេនេះមកតែមាត់ទន្លេមកអត់ខ្វះគ្រឿងសមុទ្រញ៉ាំទេនេះ Box Street ហើយនិង Pop Street នៅសៀមរាបគឺខុសគ្នាត្រង់ថា Pop Street គឺមានបារគេនៅកន្លែងយើងដើរលេងហ្មងចាប៉ុន្តែបើ Box Street គឺមានតែកន្លែងបងប្អូនគាត់តាមពីបណ្ដាខេត្តអីគាត់មកលក់នៅទីនេះហើយនឹងបារគឺចូលទៅក្នុងតិចចាខុសគ្នាត្រង់ហ្នឹងប៉ុន្តែមនុស្សច្រើនដូចគ្នាសប្បាយដូចគ្នាហើយនៅម្ដុំនេះគឺគេបិទឲ្យយកឡានម៉ូតូជិះចូលទេគឺយើងដើរទាំងអស់គ្នាហ្មងបងប្អូនចាហើយយើងចង់ដើរលេងផងមកមុខវាំងផងមកមាត់ទន្លេផងជិះទូកផងមកលក្ខណៈដើរហើយ
ហៅអីញ៉ាំផងគឺសប្បាយមែនតើយូរយើងមកម្ដងចាហើយថ្ងៃហ្នឹងគឺដូចខ្ញុំបង្ហាញបងប្អូនអញ្ចឹងខ្ញុំក្មេងៗមកលេងគឺគាត់សប្បាយដែរទី1គាត់បានឃើញព្រាបបាច់ចំណៃឲ្យព្រាបទី2គឺគាត់ដើរញ៉ាំម្ហូបនៅតាមមាត់ទន្លេខ្ញុំមិនដែរនាំគាត់ដើរអញ្ចឹងឯងបងប្អូនភាគតិចចាស់គឺធ្លាប់តែខ្ញុំបង្ហាញវីដេអូបងប្អូនទាំងអស់គ្នាខ្ញុំដើរតែឯងឬក៏ជាមួយកាមេរ៉ាមែនខ្ញុំនឹងធំដល់នោះក្មេងៗចាស់ខ្ញុំអត់សូវនាំគាត់ដើរទេចាហើយថ្ងៃនេះគឺត្រូវម៉ាក់មកដែរប៉ុន្តែម៉ាក់គាត់អត់សូវស្រួលខ្លួនអញ្ចឹងខ្ញុំនាំតែក្មេងៗមកលេងជុំគ្នាហើយនេះខ្ញុំមកលេងហើយក៏ឆ្លៀតធ្វើវីដេអូដើម្បីចែកជូនបងប្អូនទស្សនាហើយ Box Street នេះផងដែរទើបតែបង្កើតនៅក្នុងពាក់កណ្ដាលឆ្នាំ2024នេះដែរទេបងប្អូនអញ្ចឹងមានបងប្អូនភាគច្រើនដែលគាត់អត់ទាន់ដែរមកហើយក៏នៅចិត្តទីក្រុងភ្នំពេញនេះក៏គាត់បានមកច្រើនដែរក្រៅពីបងប្អូនភ្ញៀវទេសចរនៅក្នុងស្រុកក៏មានភ្ញៀវទេសចរក្រៅស្រុកផងដែរដែលគាត់ដើរលេងនៅទីនេះណាបងប្អូនហើយបន្ទាប់ពីគាត់ដើរលេងនៅទីនេះហើយគាត់នឹងទៅ Pop Street នៅនេះគ្រាន់តែកន្លែងដើរលេងនឹងញ៉ាំអីហើយយើងចង់ចូលបារចង់ញ៉ាំអីគឺយើងចូលទៅក្នុងបន្តិចបានមានកេសីនិងសមាលីបងប្អូនពងតែថតលេងចាហើយមើលភ្ញៀវទេសចរថ្ងៃនេះអត់ភ្ញៀវមិនថាទេសចរបងប្អូននៅក្នុងស្រុកយើងហ្នឹងក៏មានច្រើនដែរបងប្អូនចាមកច្រើនមែនតើឥឡូវនេះម៉ោង7បងប្អូនម៉ោង7នេះចាប់ផ្ដើមមានបងប្អូនយើងមកច្រើនហើយមកលេងណាចារហូតដល់ម៉ោង12បានរៀងស្កាលមនុស្សបន្តិចហើយនៅខាងស្ដាំដៃនាងខ្ញុំនេះគឺមានបងប្អូនជនជាតិបរទេសគាត់មកលេងដែរចាមានច្រើនដែរបងប្អូនចាថ្ងៃនេះដើរបង្ហាញវីដេអូបងប្អូនទាំងអស់គ្នាផងដឹកដៃក្មេងៗផងខ្លាញ់វិញអើយមនុស្សធំជាន់របស់ថតខ្លះនឹងខ្លះយកបងទៅបង អូនយ៉ាដាក់បច្ច័យ1000អូនយ៉ាដាក់បច្ច័យ1000មានលុយដែរអូនយ៉ាដាក់អូនយ៉ាមានលុយដែរធ្វើបនដាក់បច្ច័យ1000ហើយឡើងទៅចិត្តឲ្យថតឆ្ងាយតិចមកយ៉ាមកដូចគ្នាហ្នឹងមានអីដល់កន្លែងធុងសម្រាប់ឲ្យបងប្អូនឥឡូវម៉ាចារាយតារាគាត់ចង់ជូនលុយពូជូនពូយកឲ្យតាកូនឲ្យតាទិញភេសជ្ជៈញ៉ាំលក់មិនអូនអូឡើងថ្លៃទៀតយ៉ាងថ្មីដែរអូនយក2កំប៉ុងវគ្គចុងក្រោយទៅផ្ទះវិញហើយត្រូវញ៉ាំខ្ចៅនៅលើឡាន2កំប៉ុងបានដែរអូនសុំទឹកមួយអាធំដបធំអ៊ំចាអូនចាឲ្យបងអូនញ៉ាំអីចាអូនមកតារាចាំតែអីជួកូនចាអូនឥឡូវនេះនាំគ្នាអង្គុយលេងញ៉ាំពងទាកូនចុងក្រោយហើយនឹងខ្ចៅចាក់ហើយបន្ទាប់ពីយើងញ៉ាំហើយគឺចាប់ផ្ដើមទៅផ្ទះវិញហើយក្នុងវីដេអូនេះខ្ញុំបានបង្ហាញបងប្អូនតែប៉ុណ្ណេះទេចាឥឡូវយើងមកអង្គុយញ៉ាំខ្ចៅចាក់សិនខ្ចៅចាក់ខ្ចៅមករត់លេងណាគាត់អង្គុយលេងហើយមកតារាមកគាត់សាហ៎បានហ៎ខ្ញុំចូលចិត្តខ្ចៅចាក់បងប្អូនមានអារម្មណ៍ថាដាក់ចូលមាត់ទឹកតិចហើយវារៀងដូចរសជាតិឡំមានជាតិចាញ់ពីខ្ចៅមកហ្មងណាចាហើយយើងមិនបាច់ជ្រលក់ក៏បានដែរសម្រាប់ខ្ញុំហើយកន្លែងមិញហ្នឹងគឺកន្លែងក្មេងៗគាត់ទៅតែលក់បងប្អូនមើលទៅអាណិតដែរដែលឃើញក្មេងៗគ្នាចេះរស់ស៊ីអញ្ចឹងណាវ័យពងពេញសបាយវ័យពងពេញដើរលេងមកឈរលក់ពីអ្នកប្តីប្រពន្ធក្មេងៗអាយុ10ឆ្នាំជាង20ឆ្នាំមិនហ្នឹងជួយទិញគាត់2កំប៉ុងពេលខ្លះខ្ញុំដើរទិញខ្ញុំមើលហើយតែបងប្អូនមិនថាកណ្ណាញ់អីគ្រាន់ថាជាពិសេសខ្ញុំចូលចិត្តទៅទិញកន្លែងមនុស្សចាស់ហើយនឹងក្មេងៗខ្លាំងហើយខ្ចប់មែនទៅចប់5ផងចាប្រកបម៉ានហ្នឹងបងអត់ទៅច្រើនតែនេះដាក់6យ៉ាងបងនៅស្រុកខ្មែរគឺមានពាក្យមួយអង្គុយចាក់ខ្ចៅនោះមានន័យថាចាំគេយូរអង្គុយចាក់ខ្ចៅញ៉ាំខ្ចៅហ្មងទៅចាំគ្នាយូរញ៉ាំខ្ចៅជក់យ៉ាងណាអង្គុយចាក់រហូតឥឡូវនេះវីដេអូខ្ញុំបានបញ្ចប់ហើយអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានវីដេអូនេះខ្ញុំចាបាយបាយ